អ្នកសហគមន៍ជាទីមេត្រីចេបន្តយកព័ត៌មានចាក់បានអំពីស្ថានភាពនៃជំងឺកូវីដ -19 នៅប្រទេសសិង្ហបុរីវិញម្ដងដែលនៅក្នុងរបាយការណ៍ថ្ងៃសុក្រនេះអាជ្ញាធរសិង្ហបុរីបានរាយការណ៍ពីការកើនករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន4291ករណីនិងអ្នកជំងឺចំនួន1អ្នកទៀតស្លាប់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបតាមការចេញផ្សាយដោយសារប៉ាដេមីសិនហួនៅថ្ងៃទី13ខែឧសភាឆ្នាំ2022 ក្រសួងសុខាភិបាលសិង្ហបុរីបានប្រកាសពីការរកឃើញករណីឆ្លងកូវីដ -19 ចំនួន4291ករណីនិងស្លាប់មរណភាពទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបយងតាមការចេញផ្សាយដោយសារព័ត៌មានសិនហួរនៅថ្ងៃទី13ខែឧសភាឆ្នាំ2022បូកបញ្ចោទទួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លងកូវីដ -19 នៅក្នុងប្រទេសសិង្ហបុរីសរុបកាន់ដល់1,235,6850 កាត់ណៃក្នុងនោះស្លាប់1362នាក់ហានឈួរអោសត់ព្យាបាលឯកទេសសញ្ញាសសាយឆ្អឹងសាច់ដុំ